នៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនតាក់ទងជាមួយនឹងការដាក់កុងនៅក្នុង Google AdSense ដើម្បីយើងដកលុយពី YouTube ឥឡូវខ្ញុំសូមនិយាយពីដំណើរដើមតងបន្តិចបងប្អូននៅពេលដែល YouTube របស់យើងដូចថាគ្រប់គោលការណ៍យើងស្នើហើយខាងក្រុមហ៊ុនហ្នឹងវាដូចថាយល់ព្រមឲ្យយើងហ្នឹងរកលុយជាមួយនឹងវាដាក់ពាណិជ្ជកម្មនៅលើវីដេអូរបស់យើងណាពេលនោះបន្ទាប់ពីយើងរកលុយបានប្រហែលជាវាអត់ទៀងទេវាពេលខ្លះដូចថាមិនបាច់ចាំមានលុយនៅក្នុងដូចថា Google AdSense ហ្នឹងទេវាតម្លាក់ឲ្យយើងហ្នឹង verify អត្តសញ្ញាណប័ណ្ណបន្ទាប់ពីយើង verify ជោគជ័យហើយអ្វីដែលយើងត្រូវធ្វើបន្តហ្នឹងគឺយើងយកដូចថាចាំយក pin code ណាបងប្អូនវានឹងតម្លាក់ហើយ pin code ឥឡូវហ្នឹងគឺគេយកឲ្យយើងដល់ផ្ទះទេអញ្ចឹងបងប្អូនមិនបាច់ចាំភ័យមិនបាច់ចាំអីទេបន្ទាប់ពីយើងបាន pin ហ្នឹងហើយយើងដាក់នៅក្នុង Google AdSense ហើយបន្តមកទៀតយើងត្រូវការបំពេញពន្ធពន្ធអាមេរិកហើយនឹងមានពន្ធសិង្ហបុរីទៀតបន្ទាប់ពីយើងបំពេញហើយអ្វីដែលចុងក្រោយហ្នឹងគឺយើងត្រូវការដាក់កុងនៅក្នុង Google AdSense តាក់ទងជាមួយនឹងការដាក់កុងហ្នឹងចាំដល់ដូចថាថ្ងៃដែលត្រូវដកលុយដូចថាលុយយើងហ្នឹងគ្រប់100ដុល្លារចាំដាក់ក៏បានឬក៏យើងដាក់ឲ្យហើយក៏បានដែរបងប្អូនយើងដាក់ឲ្យហើយពេលដែលដូចថាយើងដាក់ពន្ធហើយណាឬក៏ចាំដល់ឧទាហរណ៍ថាលុយរបស់យើងហ្នឹងគ្រប់100ហើយអញ្ចឹងចាំយើងថ្ងៃ23 24 25ចាំដាក់ក៏នៅតែធ្លាក់លុយដែរអញ្ចឹងយើងមិនបាច់ចាំភ័យទេប៉ុន្តែបើសិនជាយើងតនេហើយយើងដាក់ឲ្យហើយទៅតោះឥឡូវយើងនឹងធ្វើការដាក់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នាOK យើងត្រូវមាន Chrome មួយសិនមកបើយើងប្រើ Android យើងទាញនៅក្នុង Play Store ណាទាញកម្មវិធី Chrome បងប្អូនមិនតាន់មាន OK ទាញកម្មវិធីហ្នឹងមកបងប្អូនងាយងាយទេតាក់ទងជាមួយនឹងការទាញណាបន្ទាប់ពីយើងទាញហើយខ្ញុំទាញមុននឹងហើយអញ្ចឹងយើងចូលទៅកាន់ Chrome មក OK ចូលទៅកាន់ Chrome ពេលនោះវាចេញជាទម្រង់បែបហ្នឹងណាអញ្ចឹងយើងវាយកន្លែងហ្នឹងដាក់ថា Google AdSense OK Google AdSense AdSense ខ្ញុំមើលសិន SE អញ្ចឹងយើងចុច go មកចុច go ហើយនេះយើងចុច sign in កន្លែងនេះមក sign in OK បន្តមកទៀតគឺយើងដាក់ជាមួយនឹង mail របស់យើងណាហើយ mail ផ្សេងផ្សេងគឺខ្ញុំសុំបាំង mail របស់គាត់ហ្នឹងក៏ខ្ញុំសុំបាំងដែរយើងដាក់ជាមួយ mail ដែលមាន Google AdSense របស់យើងហ្នឹងមកចុចលើហ្នឹងមក OK ចាំវាបន្តិចបន្តមកទៀតបងប្អូនយើងមើលនេះមើលកន្លែងនេះណាវាឲ្យដាក់កុងអញ្ចឹងយើងចុចលើហ្នឹងមកយើងចុចលើហ្នឹងមក OK យើងចុចលើហ្នឹងបន្តពីចុចលើហ្នឹងហើយអ្វីដែលយើងដូចថាត្រូវធ្វើហ្នឹងចាំបន្តិចបងប្អូនចាំបន្តិចសិនមកនេះលុយរបស់គាត់ហ្នឹងគឺមាននៅក្នុងកុងហ្នឹងណាគឺ185.40 185ជិត200ដុល្លារដែរ OK អញ្ចឹងយើងអូសមកនេះអូសមកយើងចូលកន្លែងនេះ how to pay how to get paid ហ្នឹងដើម្បីយើងដាក់ដូចថាកុងហ្នឹងណាបងប្អូនឬក៏យើងចុចតាមនេះក៏បានដែរគឺវាអត់បញ្ហាអីទេនេះយើងចុចតាមអាក្រហមក្រហមវាដាក់ឲ្យហ្នឹងក៏បានឬក៏យើងអូសមកក្រោមដូចខ្ញុំប្រាប់មិញហ្នឹងក៏បានដែរ OK ឥឡូវខ្ញុំថយបន្តិចសិនបងប្អូននេះយើងអូសមកយកកន្លែងនេះក៏បានដែរនេះកន្លែងនេះណា how to get paid យើងចុចកន្លែងហ្នឹងក៏បានឬក៏ពេលដែលវាចេញក្រហមអញ្ចេះយើងនេះខាងលើនេះក៏បានដែរនេះ go to payment នេះឬក៏កន្លែងក្រហមហ្នឹងមកមានន័យថាវាតម្រូវឲ្យយើងពេញកងដោយសារតែលុយរបស់គាត់ហ្នឹងវាលើសពី100ដុល្លារទៅហើយបងប្អូនជិត200ដុល្លារណាអញ្ចឹងយើងគ្រាន់តែនេះ add កន្លែងនេះមក add payment add payment ហើយ OK បងប្អូនអញ្ចឹងវាមានពីរណានេះបងប្អូន add new file transfer detail ហើយនឹង add new check detail អញ្ចឹងឥឡូវយើងយកមកនេះយកខាងលើណាបងប្អូនវាមានពីរបែបហ្នឹងយើងយកខាងលើយកខាងលើហើយយើងចុចលើហ្នឹងមកបន្តមកទៀតកន្លែងនេះវាដាក់ថា optional អញ្ចឹងយើងមិនបាច់ដាក់ក៏បានដែរកន្លែងនេះកន្លែងនេះ name of bank ណាហើយគាត់ដាក់ហ្នឹងគឺដាក់ ABA អញ្ចឹងយើងទៅសេមក ABA name on bank account OK ខ្ញុំមើលសិនបងប្អូនមើលសិន ABA ហើយកន្លែងនេះគឺជាឈ្មោះអញ្ចឹងឥឡូវខ្ញុំមើលឈ្មោះគាត់សិនឈ្មោះគាត់ R E M G M G C H E A OK Swift code Swift code បើយើង ACLEDA យើងដូចថាត្រូវតែដាក់ Swift code ACLEDA បើយើង ABA យើងត្រូវដាក់ ABA ឥឡូវខ្ញុំឆែកសិនបងប្អូននេះយើងចុចមកកាន់កន្លែងនេះមួយមកហើយយើងដាក់វាយមកវាយយើងបើកផ្ទាំងមួយទៀតណា ABA នេះ Swift code ហ្នឹងមកកន្លែង Swift code ហ្នឹងនេះកន្លែងនេះ ABA ABA AK HPP អញ្ចឹងយើង copy កន្លែងហ្នឹងមកហើយយើងចូលទៅផ្ទាំងយើងវិញមកនេះផ្ទាំងយើងមិញហ្នឹងយើងយកមកដាក់កន្លែងហ្នឹងមកដាក់កន្លែងហ្នឹងបន្តមកទៀតកន្លែងនេះគឺយើងត្រូវដាក់លេខកុងបងប្អូនយើងដាក់លេខកុងរបស់យើងឥឡូវខ្ញុំមើលសិនលេខកុងគាត់ប៉ុន្មានខ្លះOK ខ្ញុំសុំដាក់សិន OK ដាក់ឲ្យត្រូវណាកុំដាក់ខុសខ្ញុំមើលសិន0031 28 0031 28 OK នេះវាឲ្យដាក់ម្ដងទៀតអញ្ចឹងយើងដាក់មកដាក់មកបន្ទាប់ពីយើងដាក់ហើយយើងត្រូវពិនិត្យយ៉ាងហោចណាស់ក៏4 5ដងដែរថាវាខុសឬក៏ត្រូវណាកុំឲ្យខុសបងប្អូន OK ឥឡូវខ្ញុំមើលសិន00 31 28 OK យើងសន្មតថាត្រូវអីអញ្ចឹងយើងអូសមកក្រោមមកយកពាក្យថា save ខាងក្រោមនេះមកនេះ save ខាងក្រោមហ្នឹងមក OK វារួចរាល់ហើយបន្ទាប់ពីយើង save ហើយណាយើងរងចាំវាបន្តិចឥឡូវគឺមានន័យថាយើងដាក់កុងរួចរាល់អញ្ចឹងឥឡូវយើង refresh មួយមក refresh មួយឬក៏យើងចុចឡើងនេះមួយសិនមកគឺមានន័យថាយើងដាក់បានណា OK យើងដាក់កុងរួចរាល់ហើយបងប្អូនអញ្ចឹងដល់ថ្ងៃ23 24 25គឺវាអាចនឹងដូចថាវាទម្លាក់លុយហ្នឹងហើយអញ្ចឹងយើងមិនបាច់ចាំភ័យទេតាក់ទងជាមួយនឹងការដាក់កុងអីហ្នឹងយើងចង់ដាក់អីក៏បានដែរបងប្អូនយើងចង់ដាក់ ABA ក៏បាន ACLEDA ក៏បានអាហ្នឹងសម្រាប់តាក់ទងជាមួយនឹងការដាក់កុងណាហើយតាក់ទងជាមួយនឹង Swift code ក៏វាអត់មានអីពិបាកដែរបងប្អូនវាអត់មានអីពិបាកណាក្នុងការដាក់គឺងាយស្រួលមែនតើសំខាន់នោះគឺយើងត្រូវតែធ្វើ original ធ្វើ original ហើយពេលដែលគ្រប់គោលការណ៍យើងត្រូវស្នើស្នើវាបន្តមកទៀតយើង verify verify រួចយើងត្រូវចាំយក pin code ហើយ pin code យើងដាក់លេខទូរស័ព្ទដាក់អាសយដ្ឋានត្រឹមត្រូវទៅគេនឹងយកមកឲ្យយើងនឹងដល់ផ្ទះបន្ទាប់ពីគេយកមកឲ្យយើងដល់ផ្ទះហើយគឺយើងដូចថាយកអាលេខហ្នឹងហើយកក្រដាសហ្នឹងមកយកទៅដាក់នៅក្នុង Google AdSense របស់យើងបន្តមកទៀតបងប្អូនធ្វើការបំពេញពន្ធបន្ទាប់ពីបំពេញពន្ធហើយយើងធ្វើការដូចថាដាក់កងធនាគារមកគឺ OK អរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូននឹងជួយដូចថាចុច Subscribe Channel ខ្ញុំម្នាក់មួយអរគុណច្រើន។